ដល់កាន់កូស្ទ័រចឹងជាដំបូងដើម្បីធ្វើការលុបឬក៏ remove Facebook page ក្នុង Facebook បានទីមួយបងប្អូនចូលទៅកាន់ Facebook profile របស់បងប្អូនជាមួយសិនយើងតាក់ចូលទាំងអស់គ្នាដើម្បីធ្វើការលុប page បានគឺយើងបើក Facebook profile lock ចូល profile Facebook បងប្អូនណាបាទគឺនៅក្នុងការលុបទីមួយយើងទៅចូលទៅកាន់ page ដែលបងប្អូនចង់ធ្វើការលុបជំនុំសិនគឺយើងចូលត្រង់ page ទៅនៅក្នុងគោលដៅរបស់បងប្អូនចង់លុប page មួយណានៅក្នុងវាមានច្រើនអញ្ចឹងណាថា page ដែលបងប្អូនបង្កើតនោះវាអត់ទៅតាមត្រូវការទៅតាម page បងប្អូនគឺយើងចង់លុបចេញវិញកុំឲ្យវាមានច្រើននៅក្នុង profile Facebook យើងចង់លុបដាណា online នេះមួយណាខ្ញុំចុចលើវាមកហើយបន្តមកទៀតយើងចូលទៅកាន់ទីថា setting ទៅនៅក្នុង setting នោះមានពាក្យមួយនៅក្នុងនោះស្វែងរកពាក្យថា remove page ណាគឺចុចលើ remove page ហើយយើងជ្រើស page remove page មកថាឥឡូវចង់ page ណា page មួយឈ្មោះថាណាយើងคลิกលើហើយយើងយកទៅ delete អូខេចឹង page ដែលណានោះត្រូវបានលុបចេញពី profile Facebook របស់យើងចឹងចង់លុប page ណាមួយទៀតយើងអាចធ្វើតាមលក្ខខណ្ឌលើខ្ញុំបង្ហាញណាគឺចង់លុបគឺឈរលើ page នឹងពីមុនសិនហើយយើងចូលត្រង់ setting ដូចគ្នាហើយយើងយកពាក្យថា remove ណាហើយយើង click លើពាក្យថា delete baby shop ហើយយើងចង់ធ្វើការលុប page មួយទៀតបាទណាគឺការបង្ហាញនៃការលុប page គឺមានប៉ុណ្ណឹងហើយក៏មានទាំងឲ្យពាក់ព័ន្ធនឹង Facebook page ឬ Facebook អាច comment សួរនៅខាងក្រោមនៅវីដេអូនោះបានចឹងសូមអរគុណសម្រាប់ការទស្សនា